របៀបនិយាយថា classe ស្រាបៀរជាភាសាអង់គ្លេសពាក្យថា classe គឺជាពាក្យដែលខ្មែរយើងបានមកពីពាក្យនៃភាសាបារាំង glace ដែលមានន័យថាធ្វើឲ្យកកឬធ្វើឲ្យត្រជាក់ចំណែកនៅក្នុងភាសាអង់គ្លេសវិញបើសិនជាយើងចង់និយាយថាធ្វើឲ្យស្រាបៀរមួយកំពុងត្រជាក់យើងអាចនិយាយបាន3របៀបរបៀបទី1 to cool a can of beer to cool a can of beer របៀបទី2 to chill a can of beer to chill a can of beer របៀបទី3 to make a can of beer cold to make a can of beer cold តែបើសិនជាយើងចង់និយាយថាធ្វើឲ្យស្រាបៀរមួយកំប៉ុងកកយើងអាចនិយាយបានពីររបៀបរបៀបទី1គឺ to freeze a can of beer to freeze a can of beer របៀបទី2 to deep freeze a can of beer to deep freeze a can of beer